បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកជ័យលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយបាទដែលមានចំណងជើងថាខ្យល់កន្ត្រាក់ផ្គររន្ទះបានបាញ់មនុស្សស្លាប់2នាក់របួសស្រាលម្នាក់និងខូចខាតផ្ទះសម្បែង7ខ្នងនៅខេត្តពោធិ៍សាត់បាទបាទគ្រោះធម្មជាតិមានភ្លៀងលាយឡំទៅនឹងខ្យល់កន្ត្រាក់ក៏រន្ទះបានធ្វើឲ្យមនុស្ស2នាក់ស្លាប់បាត់បង់ជីវិតយ៉ាងអនោចអធម៌បាទនឹងម្នាក់ទៀតបានរងរបួសស្រាលរួមទាំងផ្ទះសម្បែងប្រជាពលរដ្ឋចំនួន7ខ្នងថែមទៀតរងការខូចខាតយ៉ាងដំណំបាទក្នុងករណីគ្រោះធម្មជាតិនេះបានកើតឡើងនៅក្នុងអំឡុងវេលាម៉ោង 3:00 នាទីរសៀលថ្ងៃទី23ខែសីហាឆ្នាំ2018ស្ថិតក្នុងភូមិផ្លូវលួងនិងភូមិព្រែកត្របែកឃុំកញ្ចោមកស្រុកកណ្ដៀងខេត្តពោធិ៍សាត់មកយោងតាមប្រភពពីសមត្ថកិច្ចមូលដ្ឋានបាទបានឲ្យដឹងថាមានភូមិចំនួន2ដោយភូមិទី1ភូមិផ្លៅលួងបាទមានផ្ទះសម្បែងប្រជាពលរដ្ឋរបើកដំបូលបាទចំនួន3ខ្នងដួលរលំចំនួន3ខ្នងបាទរួមទាំងដួលរលំដើមឈើផងដែរបាទនឹងភូមិទី2គឺភូមិព្រែកត្បែកបាទឃុំកញ្ចោដូចគ្នាបាទគឺរបើកដំបូលចំនួន1ខ្នងបាទរបើកដំបូលហ្នឹងចំនួនតែ1ខ្នងទេបាទរួមទាំងដួលរលំដើមឈើផងដែរបាទប៉ុន្តែរន្ទះបាញ់បានឆក់យកជីវិតមនុស្សចំនួន2នាក់និងរងរបួសស្រាលម្នាក់ថែមទៀតបាទតាមប្រភពព័ត៌មានដដែលបានដឹងថាជនរងគ្រោះស្លាប់បាទទាំង2នាក់ទី1ឈ្មោះឆនថងភេទប្រុសអាយុ19ឆ្នាំជនជាតិខ្មែរបច្ចុប្បន្នរស់នៅភូមិព្រែកត្បែកឃុំកញ្ចោបាទស្រុកកណ្ដៀងទី2បាទទី2គឺឈ្មោះបលយោមបាទបលយោមភេទស្រីអាយុ54ឆ្នាំជនជាតិខ្មែរបាទបច្ចុប្បន្ននៅភូមិឃុំជាមួយគ្នាបាទនិងម្នាក់ទៀតរងរបួសស្រាលឈ្មោះស្រីគីមបាទភេទប្រុសអាយុ16ឆ្នាំជនជាតិខ្មែរបច្ចុប្បន្នរស់នៅភូមិឃុំជាមួយគ្នាបាទបាទក្រោយពីកើតហេតុបាទនៅពេលសមត្ថកិច្ចទទួលបានព័ត៌មាននេះបាទបានចុះទៅដល់ទីកន្លែងកើតហេតុដើម្បីធ្វើការពិនិត្យក្នុងករណីនេះឃើញថានៅម៉ោងខាងលើបាទមេឃពណ៌ខ្មៅកល់រកភ្លៀងបាទជនរងគ្រោះក៏នាំគ្នាទៅដេញសត្វពាហនៈគោបាទដេញគោមកផ្ទះបាទគ្រានោះមេឃចាប់ផ្ដើមធ្លាក់ភ្លៀងបាទលីឡំដោយខ្យល់កន្ត្រាក់បាទក៏រន្ទះម្ដងបាទរួចក៏បានធ្វើកំណត់ហេតុបាទប្រគល់សាកសពជូនសាច់ញាតិជនរងគ្រោះយកទៅចាត់ចែងធ្វើបុណ្យតាមប្រពៃណីបាទបាទមេឃរកភ្លៀងឲ្យគាត់ហ្នឹងក៏ទៅដេញគោបាទទៅដេញគោមកផ្ទះអត់ទាន់ក៏បាទត្រូវផ្គររន្ទះបាទបាញ់ធ្វើឲ្យស្លាប់អស់មនុស្ស2នាក់បាទនឹងរបួសស្រាលម្នាក់ទៀតបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃទៀតបាទសូមអរគុណសូមជម្រាបលា